រណាអាចចម្លងមកមនុស្សនិងរវាងមនុស្សទៅមនុស្សបានទៀតការចម្លងពីមនុស្សទៅមនុស្សប្រព្រឹត្តទៅតាមរយៈទំនាក់ទំនងដូចចិត្តខ្លាំងដូចជាការប៉ះពាល់គ្នាឬក៏ចាប់ដៃគ្នាជាដើមនិងតាមរយៈខ្យល់នៅក្នុងពេលដែលអ្នកផ្ទុកមេរោគក្អកឬកណ្ដាស់ប៉ះផ្ទៃនៃវត្ថុអ្វីមួយដែលមានវីរុសជាប់តោងជាប់នៅរួចមកប៉ះមាត់ច្រមុះឬក៏ភ្នែកក៏អាចចម្លងមេរោគកូវីដ-19ចូលទៅក្នុងខ្លួនបានដែរហើយសូមបញ្ជាក់ថាកូវីដ-19មេរោគថ្មីនេះអាចរស់រានមានជីវិតក្នុងខ្យល់បរិយាកាសរយៈពេលដល់ទៅ2-3ម៉ោងនិងដល់ទៅ2-3ថ្ងៃផងប្រសិនបើជាបរិយាកាសសើមនៅក្នុងពេលដែលមេរោគបានចូលទៅដល់ក្នុងខ្លួនយើងហើយវាមិនបង្កឲ្យមានរោគសញ្ញាឈឺភ្លាមទេមេរោគកូវីដ-19អាចសម្ងំនៅក្នុងខ្លួនរហូតដល់ទៅ10ទៅ14ថ្ងៃឯណោះទើបបង្ហាញអាការៈដំបូងបើក្នុងទម្រង់ស្រាលគឺជាការឈឺក្បាលក្តៅខ្លួនដាច់សាយមានអារម្មណ៍នឿយហត់មិនចំណុកខ្លួននិងបើក្នុងទម្រង់ធ្ងន់មានអាការៈក្តៅខ្លួនហើយក្អកពិបាកដកដង្ហើមនិងអាចមានជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរដូចជារលាកទងសួតឬក៏រលាកសួតតើគេអាចការពារប្រឆាំងនឹងវីរុសកូវីដ-19បានដែរឬទេតើត្រូវធ្វើដូចម្តេចកុំឲ្យឆ្លងមេរោគនេះបានប្រសិនបើអ្នកបានទៅជួបអ្នកមានទុកមេរោគកូវីដ-19ហើយនឹងទើបត្រឡប់មកពីតំបន់ដែលមានការរីករាលដាលមេរោគខ្លាំងដើម្បីកាត់បន្ថយហានិភ័យឆ្លងរោគលោកអ្នកត្រូវអនុវត្តនូវកាយវិការសាមញ្ញៗតែចាំបាច់មួយចំនួនដូចខាងក្រោមនេះត្រូវលាងដៃនឹងសាប៊ូដុសឲ្យសព្វម្រាមរយៈពេលយ៉ាងហោចណាស់20វិនាទីឲ្យបានញឹកញាប់បើគ្មានទឹកនិងសាប៊ូទេលោកអ្នកអាចលាងដៃជាមួយនឹងល្បាយអាល់កុលជាជែលសម្លាប់មេរោគក៏បានកាយវិការបែបនេះអាចការពារមេរោគកូវីដ-19ផងនិងរកគ្រប់មេរោគមួយចំនួនផ្សេងទៀតជៀសវាងកុំយកដៃមិនស្អាតមិនបានលាងនឹងសាប៊ូទៅញីទៅប៉ះភ្នែកឬក៏ច្រមុះឬក៏មាត់ខ្ទប់មាត់នៅពេលកណ្ដាស់នឹងក្អកដោយប្រើកែងដៃឬក្រដាសជូតដែលរួចត្រូវបោះចោលក្នុងធុងសំរាមឲ្យបានត្រឹមត្រូវជៀសវាងកុំទៅជួបមនុស្សមានជំងឺបានអ្នកសង្ស័យថាខ្លួនឯងមិនស្រួលខ្លួនមានអាការៈក្តៅខ្លួនផ្ដាសាយក្អកកណ្ដាស់សូមពាក់ម៉ាស់ម៉ាស់ដែលមានដាក់លក់នៅតាមឱសថស្ថានផលិតឡើងក្នុងបំណងឲ្យអ្នកជំងឺពាក់ដើម្បីបញ្ជាការបញ្ចេញមេរោគទៅក្នុងខ្យល់សម្រាប់ចម្លងទៅអ្នកដទៃនិងមានប្រសិទ្ធភាពក្នុងរយៈពេលកំណត់មួយដែលត្រូវបដូរផ្លាស់ជាញឹកញយម៉ាស់ប្រភេទនេះគ្មានប្រសិទ្ធភាពការពារទប់ទល់នឹងមេរោគកូវីដ-19 ទេហើយម៉ាស់ដែលមានសន្ទះខ្យល់គ្របមាត់និងច្រមុះអាចការពារលំអងធូលីល្អជាងម៉ាស់ដែលធ្វើពីកប្បាសពណ៌ខៀវមែនតែក៏មិនអាចការពារវីរុសកូវីដ-19បានដែរ